ពុះយើងអត់ចង់ឬក៏អត់ទាន់មានកណនីហើយយើងចង់មើលថានឹង scratch នឹងមានសេចក្ដីខ្លាធ្វើយ៉ាងម៉េចគឺមិនចាំបាច់មានកណនីគឺបានណាចុចកន្លែងនេះ start creating ចុចវាមកចឹងយើងចូលទៅកន្លែងនិយាយ scratch studio តែម្ដងគឺដូចអ្វីដែលយើងមានកណនីយ៉ាងដូចយើងមានកណនីយ៉ាងណាគឺមាន tool មានអីទាំងអស់តែម្ដងនៅទីនេះហើយមាន tutorial មានការបង្រៀនយើងនេះទៀតបរិញ្ញាធ្វើទៀតយើងអាចមើលការបង្រៀនរបស់គេហើយខ្ញុំបិទវាសិនចុះកន្លែងនេះយើងមានកន្លែងនេះផ្ទាំងមានតួអង្គរបស់យើងតួអង្គឆ្មាយើងហៅថាជា sprite ណាហើយយើងមានកន្លែងកោតណាមានកន្លែង customize ទៅលើ sprite របស់យើងមានកន្លែងដាក់សំឡេងដូចគ្នាទៅនឹងអ្នកដែលមានកណនេះដែរខុសគ្នាត្រង់តែម្យ៉ាងទេគឺយើងអត់អាច save វាបានដើម្បី save វាបានទុកធ្វើការឬក៏យើងអាច share ទៅអ្នកដទៃបានទាល់តែយើងមានកណនេះអញ្ចឹងយើងអាចធ្វើបានធម្មតាប៉ុន្តែខុសគ្នាត្រង់ save មិនបាននឹងឯងអញ្ចឹងបើសិនជាចង់ feel ចង់ឃើញថា scratch វាយ៉ាងម៉េចអាចចូលតាមខ្ញុំនោះមកបាទសូមអរគុណ